ជំរាបសួរបងប្អូនសិស្សានុសិស្សទាំងអស់ជាទីគោរពរំបានពេលមកជួបគ្នាម្ដងទៀតនៅក្នុងកម្មវិធីរៀនភាសាអនឡាញពីចម្ងាយរបស់សាលាមជ្ឈមណ្ឌលកម្មអង្គយើងអញ្ចឹងបន្តតិចទៀតតកតទៅនឹងកិរិយាសព្ទជំនួយ auxiliary verb បងប្អូនបានចេះចាំហើយណាកន្លងផុតទៅប្រហែលថ្ងៃហើយទៅជាយូរគ្រាន់ដែលយើងបានរៀនតកទៅនឹង verb to be trong <truhne> verb to be ច្បាស់បាទបងប្អូនអូខេដែលមានតម្រងទាំង positive negative and question អូខេចាក្នុងនោះមានទាំងតម្រងវិញនិងតម្រងខ្លីអញ្ចឹងឲ្យខ្ញុំបានបង្រៀនច្បាស់ល្អហើយដោយក្បោះក្បាយគ្រប់គ្រាន់ហើយចិត្តមួយម៉ងអញ្ចឹងវិញមែនទែនអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរចောင်းយើងមកចូលរួមរៀនពាក្យថ្មីមួយទៀតរបស់ primary or three verb គឺ to have okay មើលប៉ុន្មានតើ to have មានអីខ្លះយើងអាចបំបែកបានទៅជាអីខ្លះសម្រាប់ប្រើជាមួយនឹងសព្ទនាមជាប្រធាននឹងដើម្បីឲ្យវាវាវាស្របវាស្របទៅនឹងប្រធាននៅខាងរបស់ subject verb agreement នឹង មានអីអូខេច ային មាន have ខ្លួនវាហ្នឹងមានទៀត and has ហើយទៀតហើយនឹង had អូខេពីរនេះគឺយើងប្រើនៅក្នុងបច្ចុប្បន្នកាលរយៈនេះគេប្រាស់ក្នុងអតីតកាលតើយើងប្រើយ៉ាងម៉េចតិចទៀតយើងជួបបងប្អូនគ្នាអូខេតោះខ្ញុំមកបន្តទៀតតា have Ay ay yung yung okay sắp um. cho người have vì à chuối ai bán class ໃນក្នុងប្រយោគចឹងយើងជឹងមើលបងៗគ្នាអឺតែមុននឹងចូលដល់កន្លែងទៅទៅវាឲ្យជួយបានជឹងរៀនពីតើការប្រើប្រាស់របស់វាជាអាចប្រើបានយ៉ាងម៉េច Okay ចឹងយើងមើលមកតម្រងស្រប to have ស្ទីមួយសັບ subject ប្រធាន I we you okay i v u day i v u day ទាំងអស់នេះខ្ញុំដាក់ស្របស្របដើម្បីឲ្យយើងចាំតាមដងទៅបងសកលឲ្យឲ្យទៅគឺជា i v u and day អញ្ចឹង i គឺជាសពនាមបុរស័កបរិស័កទី1 v ជាសពនាមបុរស័ក ប្រយោគទី1ពហុវចនៈ you សព្ទនាមបុរស័ករបរទី2 ਐ ហើយនឹងពហុវចនៈរីដេជាសព្ទនាមបុរស័កបរិសទី3ពហុវចនៈរបស់ he she ហើយនឹង it ណាចឹងនឹងយើងប្រើជាមួយនឹងអីគេគឺយើងប្រើជាមួយនឹង have អូខេយើងប្រើជាមួយ have ឧទាហរណ៍ I have a book. I have a book. ខ្ញុំមានសៀវភៅមួយក្បាល។បន្តទៀតយើងនឹងសល់អីសព្ទនាមយើងសល់គឺមាន he, she ហើយនិង it ណា។ Okay? He, she ហើយនិង it. he she and it គាត់នឹង we អានេះប្រើមួយនឹងអីគេគឺញ៉ាំប្រើជាមួយនឹង has អូខេប្រើដូចគ្នាមានប៉ុន្តែកាន់បំបីចាញ់ពី to have នឹង has អូខេឧទាហរណ៍ it has sorry ឬក៏ he has a book អញ្ចឹងយើងងាយទេឡើងជាងប្រើស្រួល អ uh, ាយមតាមកទៀតជិមាននៅសល់អីទៀតគឺមានសល់ hat ចំពោះ hat ងាយទេបងប្អូនគ្នាគឺយើងប្រើបានទាំងអស់ i we you day បို့មួយនឹង he she it អូខេ ពីរនេះគឺអាចប្រែបានជាមួយនឹង had ទាំងអស់អញ្ចឹង i v you day he see it គឺយើងប្រែបានជាមួយនឹង had អញ្ចឹងអតីតកាលរបស់ has អតីតកាលរបស់អឺ sorry អតីតកាលរបស់ have អតីតកាលរបស់ has គឺយើងប្រែ gets had អ <si> ញ្ច <sa> ឹង <sa> អាន <sa> េ <sa> ះគឺជា Eric Clever ជាកិរិយាសព្ទដែលមានការកែសម្ដែងទិងតួនគឺវាប្រែប្រួលរូបរាងនៅពេលដែលយើងប្រើក្នុងកាលអតីតកាលអញ្ចឹងនេះសរុបស្រุปយើងមានប៉ុណ្ណឹងឧទាហរណ៍ I had a book I had a <sa> book អាន <sa> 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 េះគឺជារឿងអតីតកាលមានតែខ្ញុំបានមានសៀវភៅមួយក្បាល ខ្ញុំបានមានសិព្ភមក្បាលនេះគឺនិយាយពីរឿងអតីតកាលមានន័យថាលើយើងលេងមានទៀតហើយចឹងហ្នឹងហៅថាអតីតកាលប៉ុន្តែ I I have a book learning មានន័យខ្ញុំមានសិព្ភមក្បាលនេះជាក់ស្ដែងគឺខ្ញុំមានសិព្ភមមួយក្បាលតมาក្រុមបដិស័តមួយដងតើការប្រើប្រាស់វាមានលក្ខណៈយ៉ាងម៉េច from para sex rule ទេយើងប្រើប្រធានដូចនេះ i we you they have Okay គឺ have not have ស្របយ៉ាងម៉េចអឺប%អញ្ចឹងបន្តយើងគាត់តែបုတ်ជាមួយនឹង Okay Sorry គឺយើងកាន់បោចជាមួយនឹង not okay adverb not ជ um កិសัพท์អគុណកិរិយាបដស័ននឹង not ហើយបោចជាមួយនឹង supplement នេះទៀតតើយោទាហរតេ have not a car they have not a car ពួកគាត់អត់មានឡានទេពួកគាត់អត់មានឡានទេអានេះមានន័យថាមានទៅជាអត់មានអូខេពីមានទៅជាអត់មានហ្នឹងគេជើបដិសេកបដិសេធចឹងយើងគាត់នៅយក have បូកជាមួយនឹង not ទៅចឹងវាយុនេះទៅជាវាយុបដិសេធវិញពាក្យបដិសេធមានន័យថា kept toy នឹងពាក្យស្រមអូខេហើយអាកន្លែងនេះបើសិនជាយើងចង់បង្រួម a have not នេះយើងអាចបង្រួមទៅជាអូខេ have have one ហើយកន្លែងនេះបើសិនជាយើងចង់កាត់វា have កន្លែងនេះយើងអាចកាត់ទៅជា postr v e អូខេឧទាហរណ៍ i Have a, boat, have a book have a book អញ្ចឹងទៅណានឹងដំណកាត់ youf book theyf book អញ្ចឹងតែតែហ្នឹងក៏ពេលយើងនិយាយទៅកាត់ទៅគឺអត់គេអត់ជុលអញ្ចឹងយើងដុសគេឲ្យយល់បានតែបើសិនយើងកាត់បែបងាយគឺវាប្របាត់នឹងស្ដាប់ប្របាត់នឹងស្ដាប់យល់ ឃើញខាងក្រំនេះទៅពេល C C it គឺយើងប្រែជាមួយនឹង has នៅក្នុងវាស្របតែប៉ានិសាតគឺយើងគ្រាន់តែបូកបូក not ត្រូវកាត់ទៅជា hassen hassen okay you look like តម្រងកាត់គាត់ដល់យើងអឺប៉ារាសែតយើងបោះ not ទៅត្រែតម្រងកាត់យើង has an ត្រង់ o នេះយើងលុបចោល omit ទៅហើយយើងបំតាមត apostrophe ចឹងអានឹងតែយើងត្រងកាត់យើងអានថា hassen ហើយកន្លែងខាងនេះអានថា heaven heaven okay ចឹងបន្តទៀត hat had ដូចគ្នាដែរគឺខ្ញុំអាចប្រើតាម subject ទាំងអស់នេះខ្ញុំប្រាប់តិចម្តងទៀតហាត់អញ្ចឹងខ្ញុំលើកជាឧទាហរណ៍តែម្តង Okay he had not a car he had not a car i had not a car you had not a car they had not a car គឺយើងកាន់ថា not ទៅឬឯតម្រងកាត់របស់ had not នេះមានកាន់តែជាអីគេគឺកាន់ត្រង់ not ហ្នឹងថា hadn hadn okay កាត់ត្រង់ not យើងហ្នឹងថា hadn he hadn a car he hadn the car okay he hadn the car អញ្ចឹងខ្ញុំគិតថាសម្រាប់ការប្រើប្រាស់ have គឺ it means something should be there ញ៉ៃញ៉ៃវែងឆ្ងាយហើយច្រើនប្រសិយមាន uh am is are been will be អូខេច្រើនអញ្ចឹងអានេះស្មိုင်းច្រើនណាតែតេតតឹងនឹង having the someone ស្រួលស្រួលស្រួលមែនតេនជាងស្រាប់យើងប្រើធម្មតាអ្វអ வை យើងចាំគឺត្រូវចាំពីអាណាដែលប្រើជាមួយនឹង has ចឹងមិនថានាមឬកិរិយាសព្ទនាមបរិស្តី3អកវចនៈគឺយើងប្រែមួយនឹង has ជពយកសំនួរវិញតើយ៉ាងម៉េចបានពាក្យសំនួរយើងមើលខ្លែងនេះចឹងអានឹងគឺយើងអាចឃើញបានហើយថាការប្រើប្រាស់ have គឺយើងអាចបង្កើតជាជួយឲកកើតជាពាក្យសំនួរដែលខ្លួនវាតាមតាមម្ដងឧទាហរណ៍គឺយើងធ្វើម៉េចការប្រើប្រាស់ កញ្ញាមើលពលុជាស្រមយើងគាត់តែបដូរទីតាំងរបស់កិសព have នេះមកនៅខាងដើមវិញពេលហ្នឹងវានឹងខ្លះទៅជាបະຍុសំណួរ have Okay complete question mark អូខេ Have I a car ចឹងយើងមើលការប្រើប្រាស់ការរសេគឺយើងកិនឲ្យយោ have ចឹងការប្រើប្រាស់ជាមួយនឹងសព្ទនាមណានោះគឺវានៅដដែលទេណាខ្ញុំអាចបានរសេលើកមកវិញទេអានោះវាងាយយល់យើងមិនបន្តែយើងកាន់ប្រដោតទីតាំង have មិនដាក់នៅខាងដើមអានោះវាកាត់ជាបញ្ហាស្មុគស្មាញហើយសំខាន់នៅពេលយើងនិយាយទំលើកដាក់សំឡេងទីទៅ have i a car have i a car អូខេ yes so you can know ទេ ចម្លើយគេអាចថា yes you have ឬក៏ no you no you haven អ <laughs> ញ្ចឹងសម្រាប់ថា to be ក្នុងប្រយោគដែលអាចអាចត្រឡប់បាននឹងគឺយ៉ាងការឆ្លើយយើងក៏នឹងឆ្លើយកាត់អញ្ចឹង យើងមិនបាច់ហៅសេពេញនេះ yes you have a car មិនបាច់អញ្ចឹងទេយើងក៏និយាយ yes you have ប៉ុណ្្នឹងគឺមានន័យគ្រប់គ្រាន់មានន័យថា you have a car ចឹងនោះគឺជាចំណុចអឺខ្លឡងមួយដែលយើងអាចអាចប្រែបានโอเคអញ្ចឹងមួយទៀតដល់ពេល has ក៏ដូចគ្នាដែរយើងក៏តែ you has នេះស្មើដាក់ខੰដាម has he Okay. has he a car has he a car កាន់តែប្រហែល he is it គឺយើងប្រែមួយហ្នឹង has អញ្ចឹងអត់មានអីប្រែប្រួលក៏តែយើងបដូរទីតាំង has ហើយនឹងហើយនឹងប្រធានទៅដល់ពេល had ក៏ដូចគ្នាណា had they a car had they a car តើពួកគាត់ហ្នឹងមានឡាន មួយគ្រឿងណាអូខេ yes they have no they haven't អញ្ចឹងគឺមានតែប៉ុណ្្នឹងគឺងាយៗងាយៗពំផុតសម្រាប់ការការប្រើអឺការប្រប្រាស់របស់កិរិយាសព្ទជំនួយ to have ឬក៏ have អូខេដល់គ្នាយល់បានទេណាងាយៗស្រួលស្រួល កាន់មិនមើលឡងខាចុះខាឡងបន្តិចទៅពួកខ្ញុំទៅរៀងលឿនដោយសារតែមានរឿងហ្នឹងនេះស្រួលអូខេដល់ទីទៀតយើងនឹងជួបអ្វីដែររៀងលំបាក់បន្តិចអញ្ចឹងសម្រាប់អ្នករៀននៅបងបងគឺតែយកតែប៉ុណ្្នឹងទៅបច្ចុប្បន្ននេះប៉ុន្តែអ្នកដែលរៀនបានជ្រើបន្តិចយើងតានតានមួយចំណុចទៀតអូខេអូខេ COVID mix បាទឥឡូវយើងមើលមក usage អំពីការប្រើប្រាស់របស់ have តើវាអាចជួយអីជួយបានដល់យើងសិក្សាមាញ់រួចហើយគឺ have នេះវាអាចជួយបង្កើតប្រយោគសំណួរដល់ខ្លួនវាអូខេមានតម្រងអឺស្រាប់តម្រងសំណួរហើយនឹងរំប៉ះសាច់ដែលយើងសិក្សាមាញ់ហ្នឹងអាហ្នឹងគឺវាជួយខ្លួនវារួចហើយគឺវាបង្កើតប្រយោគសំណួរដល់ខ្លួនវា វាប្រកាត់ប្រយោគបដិស័តដោយខ្លួនវាបែបមិនបាច់អឺទៀមទៀកយកកេរិសានណាមួយមកជួយមកជួយវាឧទមបសិនជាពាក្យ work ខ្ញុំមកណាច់ប្រែថា I work to work work អាយទេដើម្បីបង្កើតសំណួរចាំនឹងពាក្យ work ណាត្រូវការកេសាប់ជំនួយទៅជួយវាដើម្បីបង្កើតប្រយោគសំណួរ Real I have មិនអញ្ចឹងទេគឺយើងគន់ទៅដូទីតាំងរឿងប្រធានហើយនឹងហើយនឹងកេសាប់ហាប់នឹងវានឹងកើតតែវាស្មណួរ How you got a time not when you got a video, but it's sad. Can I get a question? And Good. ចំណុចទី1គឺវាអាប់កើតពីយុគសំនួរហើយនឹងពីយុគបរិស័តដោយខនវៀ។ច okay. ុះចំណុចទី2អូខេចំណុចទី2គឺវាទៅជួយបង្កើត perfect tenses កាលបរិបូរណ៍កាលបរិបូរណ៍មានកាលឲ្យខ្លះវាមាន present perfect ទៅណា past perfect ហើយនឹង okay មាន present perfect past perfect ហើយនឹង future perfect ចានឹងសម្រាប់តម្រង perfect គឺគេត្រូវការ have ឬក has ឬក had ទាំងហ្នឹងយកមកជួយទៅតាមប្រយោគនីមួយៗចាស់ជាការម្លឹកឡើងវិញថាក្រោយវិចប់អំពី auxiliary verb នេះខ្ញុំនឹងលើកយក marine tenses យកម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 ករៀនអញ្ចឹងពេលហ្នឹងយើងនឹងបានលម្អិតទាំងអស់គ្នាតាអ្វីទៅគឺជា present perfect អ្វីទៅគឺជា past perfect ហើយអ្វីទៅគឺជា future perfect តែថ្ងៃនេះយើងដឹងត្រុសត្រុសតែវាមានដំណងរបស់វាបែបម៉េច key present perfect present perfect ដំណងរបស់វាមានលក្ខណៈ subject plus have Okay តែយនមប្រធានបូកជាមួយ have ឬក៏ has គេទៅតាមប្រធានអីវាអាចប្រើ have ឬក៏ has គេអត់មានទៀតណាក្នុង present perfect នេះបូកជាមួយនឹង verb 3គឺកិរិយាស័ព្ទទំងទី3បើកិរិយាស័ព្ទណាដែលមិនមិនប្រែប្រួលទេគឺគាត់នៅតាម ed ទៅអានឹងវាកាត់ទៅជាទំងទី2ទី3ហើយអញ្ចឹងយើងមើល i យោទោ i គឺជា subject okay ហើយគេ subject have ប្រអាយ6 have ចឹងយើងយកតា have មកប្រើមកហើយគេ subject ຕົងទី3ស្អីគេ bin bin គឺជាគេ subject ຕົងទី3របស់ b ពួកគាត់នេះខ្ញុំចង់និយាយថាខ្ញុំជាខ្ញុំចង់ប្រើពាក្យជាយកមកប្រើកន្លែងនេះអញ្ចឹងខ្ញុំយក bin មកប្រើព្រោះ bin ចឹង M is a was for ហើយចឹងក្រោយគេគឺ bin ក្នុងទីបី I have been a teacher for 10 years នៃពាក្យគឺមានខ្ញុំបានធ្វើជាគ្រូក្នុងរៀននឹងរយៈពេល10ឆ្នាំហើយអញ្ចឹងមានន័យថាតាំងពី10ឆ្នាំមុនរហូតដល់ឥឡូវខ្ញុំនៅតែជាគ្រូបង្រៀនតែការប្រព្រឹត្តរបស់ perfect tense present perfect tense យ៉ាងម៉េចយើងចាំរៀននៅវគ្គដែលយើងរៀនអំពី tenses អូខេអំពី tenses ចឹងយល់អំពីការប្រប្រាស់ខាងនេះនេះគឺចិត្តរងចុះ have ខាងនេះគឺយកមកជួយបំពេញរូបមន្តនៅក្នុង काल present perfect បច្ចុប្បន្នកាលបរិបោ B B past perfect subject plus have គេតម្រងអតិទាកាលបររបោគឺមានប្រធានបុគ្គលនឹងហាត់បុគ្គលជាមួយនឹង V3 ព្រោះទាំងចឹងប្រធានបុគ្គលជាមួយនឹងហាត់បុគ្គលមួយនឹង บท3កិស័ព្ទផ្ទំងទី3ឥឡូវខ្ញុំឧទាហរណ៍ he had been a teacher for 9 years by June 2000 by June 2020ទៅមានថានៅពេលដែលដល់ខែ6ឆ្នាំ2020ហ្នឹងគឺគាត់បានធ្វើជាគ្រូក្នុងរៀនរយៈពេល9ឆ្នាំហើយអូខេ នឹងដដាលយើងក៏ដឹងថាដើម្បីបំពេញជាតម្រងអតីតកាលបរិបូរណ៍នឹងគឺយើងត្រូវយល់ hat បួយមួយគេសັບទុពងទី3ចំពោះការប្រើប្រាស់លំអិតតើតើនឹង perfect សំណងទៀតយើងនឹងរៀននៅពេលដែលយើងរៀនអានឹងអូខេលំអិតអញ្ចឹងស្គាល់ដែរតើយើងដឹងថាតើ have ទៅជួយអីបានប៉ណ្ណឹងឯងអូខេ see

chian subject plus will have plus verb 3ចឹងនេះគឺជាទម្រង់ future perfect tense អូខេ future perfect tense ប្រធានបូកជាមួយនឹង will have អូខេញត្រូវតែប្រើហ្នឹងគឺដាច់ខាតគឺ will have បន្តប្រធានជាអីក៏ដោយគឺញប្រើ will have អូខេ will have បូកជាមួយនឹង verb 3ហើយសួរថាអាចប្រសល់បានទេអឺមកុំឲ្យសមអស្មែងនិយាយប្រាប់ថា will ទៅអូខេ អញ្ចឹងដើម្បីឲ្យស្រួលស្រួលពួកអង់គ្លេសឥឡូវគេព្យាយាមសម្រាប់រួលច្រើន Subject plus will have plus right verb 3 we not see will have been a teacher for 11 years by June 2021អញ្ចឹងនាងនឹងបានធ្វើជាគ្រូបង្រៀនរយៈពេល11ឆ្នាំក្នុងដល់គិតត្រឹមឆ្នាំ2021ខែ6យើងទៅដល់ទីតាំងណាមួយយើងមិនត្រូវត្រឡប់មកក្រោយវិញ okay ចឹងចាប់ពីទីតាមຫນ້າមួយនៅក្នុងអនាគតកាលមើលមកក្រោយវិញមកណាកំណខតាជា future perfect ឃើញចឹងនេះគឺចេះសម្រាប់ perfect tense គឺយើងចឹងយកអានពីហើយ question negative uh, negative form ទី2គឺយើងប្រើបង្កើត tense មួយគឺ سنتense ទី2គឺ tense ចុះទី3ជាអាចប្រើបែបនេះខ្លះ application កតបកិច្ចអូខេកតបកិច្ចឬក៏ command command had to អនុគិវិស្មាននឹងពីអីគេស្មនឹង must ចាំបើកាលណាបើយើងចាស់ប្រើប្រាស់ must ចឹង have has ឬក៏ had បូកជាមួយនឹង to នឹងគឺមានមានន័យថា must ប្រែជាខ្មែរយើងប្រែថា ត្រូវតែ誒ត្រូវតែជូតហ អ្នកនេះគឺការបញ្ជាជាកាតព្វកិច្ចឬក៏ការបញ្ជា you have to kill this fish អញ្ចឹងនេះឲ្យត្រតតែសម្រាប់ត្រៃនេះ you have to kill this fish នៅតែ you must kill this fish អូខេអញ្ចឹងក្នុងអតីតកាលយើងប្រើ had ទៅអញ្ចឹងការប្រព្រឹត្តគឺដូចគ្នាអូខេអញ្ចឹងសម្រាប់ថ្ងៃនេះការប្រើប្រាស់ have គឺខ្ញុំមានតែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនលោកស្រីទាំងអស់នឹងបាន ជាប្រយោជន៍ខ្លះហើយយល់បានច្រើនអំពីតើអ្វីទៅគឺជាកិរិយាសព្ទជំនួយអឺ have តើវាអាចជួយឲ្យបានខ្លះនៅក្នុងនៅក្នុងប្រយោគនៅក្នុងការប្រើប្រាស់ជាសំលេងអញ្ចឹងអរគុណលោកគ្រូហើយនិស្សិតក្រោយយើងនឹងជួបអឺ do ហើយបន្តទៀតយើងនឹងជួបក- modal auxiliary verb ទាំង10ជាងហ្នឹងហើយបន្តទៅនឹងទៅ เรียนทุกคนมาเรียนเตเตទៅនឹងថန့်ទាំងការទាំង12អូខេអរគុណសុខសบายបងប្អូនគ្នាជម្រាបលា